នៅខេត្តតាកែវបានចេញមកបំភ្លឺពាក់ព័ន្ធជាមួយនឹងករណីមួយដែលមាននៃការប្រព្រឹត្តអំពើហិង្សាកុបពុថៅចំកញ្ចក់រថយន្តនោះគឺមិនមែនជារូបភាពដែលកាត់ឡើងថ្មីៗទេនោះគឺជាការបំភាន់ហើយអ្នកដែលបំភាន់នឹងអាចទទួលខុសត្រូវចំពោះមុខច្បាប់ផងដែរថ្មីៗដែលយើងឃើញថាមានករណីនៃអំពើហិង្សានៅខេត្តតាកែវខ្លាចទៅជាប្រធានបទមួយយ៉ាងផុសផុលមែនទែននៅតាមបណ្ដាញសង្គម Facebook ជាពិសេសគឺមានការភ័យខ្លាចមួយចំនួនដែលពាក់ព័ន្ធជាមួយនឹងពើហិង្សាដែលកើតឡើងនៅតាមដងផ្លូវដូចជាការគប់កញ្ចក់រថយន្តជាដើមបន្តែយ៉ាងណាក៏ដោយរដ្ឋបាលខេត្តតាកែវបានបំភ្លឺជូនសាធារណមតិអំពីករណីដែលគេហទំព័រ Facebook មួយចំនួនជាពិសេសគេហទំព័រ មានចរិតភូតកុហកបោកប្រាស់ញុះញង់បំភ្លៃខុសពីការពិតគោលបំណងទាញផលប្រយោជន៍សម្រាប់ក្រុមខ្លួននឹងធ្វើប៉ះពាល់ធ្ងន់ធ្ងរដល់កិច្ចខិតខំប្រឹងប្រែងនៃការបំពេញតួនាទីភារកិច្ចរបស់អាជ្ញាធរមូលដ្ឋាននិងកងកម្លាំងមានសមត្ថកិច្ចជាពិសេសគឺបងប្អូនប្រជាពលរដ្ឋមានការយល់ច្រឡំនឹងបទចម្រៀងមកលើអាជ្ញាធរជាក់ស្ដែងនៅយប់ថ្ងៃទី14ខែមីនាឆ្នាំ2023មានគេហទំព័រនឹងគណនី Facebook មួយចំនួនបានយករូបភាពនិងព័ត៌មានដែលបានកើតឡើងតាំងពីថ្ងៃ12ខែដប់វិច្ឆិកា2022នៅសំពៅនៅភ្នំសំពៅខេត្តបាត់ដំបងឯនោះ មកផ្សព្វផ្សាយបំភ្លៃថាជារឿងកើតឡើងនៅថ្ងៃទី14ខែមីនាឆ្នាំ2023នៅភូមិសាស្ត្រផ្សារសំរងយ៉ងស្រុកបាទីនៅខេត្តតាកែវទៅវិញរដ្ឋបាលខេត្តតាកែវអំពីវនីដល់បងប្អូនប្រជាពលរដ្ឋទាំងអស់សូមទទួលបានព័ត៌មានប្រកបដោយឆ្លាតវៃនិងសូមពិនិត្យឲ្យបានច្បាស់លាស់មុននឹងធ្វើការផ្សព្វផ្សាយឬក៏ចែករំលែកបន្តជាជាងការផ្សព្វផ្សាយព័ត៌មានមិនពិតគ្មានប្រភពច្បាស់លាស់ដែលនាំឲ្យខ្លាចទៅជាឧបករណ៍បំរើផលប្រយ
ប្រធានបទរបស់ក្រុមប្រឆាំងនៅក្រៅស្រុកគាត់យកមកបំភ្លឺបំភ្លឺខុសពីការពិតមានបំណងធ្វើឲ្យមានការអន់ឬក៏មានការបន្ទោសទៅលើអាជ្ញាធរថាអសមត្ថភាពជាដើមបាទរូបភាពនឹងតាំងពីពីរពាន់ម្ភៃពីររូបភាពនឹងមិនមែននៅតែកាយទេគឺនៅឯភ្នំសំពៅបាត់ដំបងឯនោះហើយមានកញ្ញានីហ្វេសប៊ុកនេះឈ្មោះការមតិលំហុងនេះដែលត្រូវបានគេស្គាល់ថាជាហ្វេសប៊ុករបស់ក្រុមប្រឆាំងនៅក្រៅស្រុកគាត់យកមកបំភ្លឺបំភ្លឺខុសពីការពិត